ទៅទៅវីដេអូញ៉ាំម្ជូរមានម្ជូរច្រើនហើយជួរតាមផ្លូវជួរតាមផ្លូវរើសមកជួរងាយជួរតាមផ្លូវរើសមកដាក់ទៅល្អល្អដាក់មកមានអំបិលទៅស្វាយត្រីតំមជូបលដូរគ្រឿងចម្លាក់ចម្លងនេះពីពីពីនេះផ្លែទៀតផ្កលអាចរីជួអូហើយមកកាក់មិនបាយទៀតទៅបាយទៀតក៏អត់ជឿធ្មេញដាក់ស្វាយវិញអូឆ្ងាញ់ណាស់អូខេបងៗសូមបញ្ចប់វីដេអូខ្លះបងៗសូមអរគុណអូខេសូមអរគុណ